នៅព្រឹកថ្ងៃច័ន្ទទី26ខែសីហានេះប្រកាសនាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងព្រះមហាក្សត្រីបានយាងចាកចេញពីរាជធានីភ្នំពេញហើយទៅកាន់ទីក្រុងប៉េកាំងនៃប្រទេសចិនដើម្បីពិនិត្យព្រះរាជសុខភាពព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជានិងសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជបិតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេបានស្ដេចយាងចាកចេញពីរាជធានីភ្នំពេញហើយដើម្បីពិនិត្យព្រះរាជសុខភាពនៅសាធារណរដ្ឋប្រជាមានិតចិននាព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2024តាមរយៈព្រះរាជសារមួយផ្ញើជូនជនរួមជាតិព្រះមហាក្សត្រទ្រង់មានព្រះបន្ទូលថានៅក្នុងឱកាសអវតាររបស់ព្រះអង្គសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាទទួលជួយក្នុងព្រះបរមនាមព្រះអង្គជាប្រមុខរដ្ឋស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសូមថ្វាយព្រះពរសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសូមប្រគេនពរព្រះធរានុធរៈគ្រប់ព្រះអង្គនិងសូមជូនពរសម្តេចអាយដាមលោកជំទាវលោកស្រីលោកតាលោកយាយមាមីងបងប្អូនក្មួយជនរួមជាទាំងអស់សូមបានប្រកបតែនឹងព្រះពុទ្ធពរគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយចំណេញផ្ទួនផ្ទួនទិញផ្ទះបានមាសសុទ្ធរហូតដល់12តម្លឹងពីបូរីមេកុងឡែនឥឡូវនេះ